ខ <tang> si ាងរុស si ្ស៊ីឈានពេលអ៊ុយក្រែនមកអ្នកវិទ្យាសាស្ត្រនៅក្រុងស៊ូមីបានធ្វើការដើម្បីផលិតប្រភពថាមពលផ្សេងព្រោះរុស្ស៊ីបានបំពេញ ಹಿತ ធារាឆ្នាសម្ពន្ធថាមពលជាច្រើននៅក្នុងប្រទេសនេះអ្នករស់នៅទីនោះសង្ឃឹមថាអ្នកវិទ្យាសាស្ត្រអាចជួយបាន សូស៊ីដីអូហ្សាក់ញាជិតខាងខ្ញុំពេញចិត្តអ្វីដែលយើងធ្វើពួកគេថាដរាបណាខ្ញុំទៅចិត្តពួកគេនឹងមិនអីទេលោក Trodensko ចែករំលែកអាកាសិនីដែលលោកបានពីបន្ទះសូឡាដែលលោកដំឡើងលើដំបូលផ្ទះលោកយើងទូរស័ព្ទទៅគន្លែងជួចជុំយន្តនានាដែលមានរថយន្តអាកាសិនីខូចទៅតាមក្រុងគៀវនិងក្រុងខាគីវហើយសុំទាំងឲគុយដែលនៅអាចបញ្ជូនបានយើងสังคมថានឹងធ្វើឲ្យផ្ទះ3-4ខ្នងអាចមានអាកាសិនីប្រើប្រាស់ប្រមាណ10ម៉ោងរៀងរាល់ថ្ងៃ ជីវៈតផលគឺមានស្វ័យភាពពេញលេញលោក Trodensco គឺជាអនុប្រធាន departement វិទ្យាសាស្ត្រកុំព្យូទ័រនៅឯសាកលវិទ្យាល័យ Sumi State លោកថាក្រុមរបស់លោកបងកើតបន្ទះសូឡាជាក់លាក់ម៉ាស៊ីនបន្ទះសូឡាមួយគ្រឿងមានតម្លៃមិនដល់4000ដុល្លារទេគេកំពុងផលិតម៉ាស៊ីនទាំងនេះត្រង់ត្រីធំនៅตำบล Veniceia និង Volin យើងអាចផ្តល់អាកាសនីដល់ពោតទ្រលផលិតមន្ទីប៉ែត ឬបជាការដ្ឋានយោធាក្នុងតំបន់ណាដែលគ្មានវាមនុស្សម្នាអាចដំឡើងវាបានក្នុងរយៈពេលពី5ទៅ7នាទីម៉ាស៊ីនបន្ទះសូឡាចល័តនេះមានបន្ទះសូឡា6និងអាគុយពីររត់យន្តធុនធ្ងន់ធម្មតាមួយគ្រឿង ម៉ាស៊ីនបន្ទះសូឡានេះអាចស្រូបពកនឹងបំភ្លែងថាមពលដើម្បីឲ្យអាចប្រើប្រាស់បានចំណុចទី3នេះគឺជាអ្នកបំភ្លែងថាមពលដែលអាចធ្វើឲ្យអាគុយដាល់ត្រឹមត្រូវនិងអាចឲ្យយើងបញ្តាមប្រព័ន្ធថាមពលផ្សេងទៀតដូចជាម៉ាស៊ីនភ្លើងជាដើមលោក Trodensko ថាអ្នកស្រុកស៊ូមីកំពុងដំឡើងបន្ទះសូឡាយ៉ាងឃើញមនុស្សជាច្រើនដំឡើងបន្ទះសូឡានៅផ្ទះរបស់ពួកគេនិងរបវិធីភ្ជាប់ជាមួយអាគុយ ដែលវាជាជំនាញមួយឈ្មោះទៅโรคស្វ័យភាពពេញលਿੰងวิศវករក្រុងស៊ូមីក៏កំពុងធ្វើការដើម្បីធ្វើឲ្យបន្ទះសូឡាកាន់តែប្រសើរជាងមុនផងដែរដោយប្រសសំភារៈដែលអាចធ្វើឲ្យសូឡាមានដម្លៃថោកជាងមុននិងមានសវត្ថិភាពជាងមុនសម្រាប់បរិស្ថានពីរដ្ឋាភិបាលនីវ៉ាស៊ីនតោនខ្ញុំស្រីអ្នកគីណា VOE